បាទសួស្តីបាទបងប្អូនបាទនេះបងប្អូនបាទនៅសល់ក្នុងស្តុកបាទ2គ្រឿងណាបាទបងប្អូនត្រូវការបន្លែត្រូវការឆ្លាមបាទរស់រាន់តេតងមកបាទប្រភេទកាមេរីបាទឆ្លាមនោះឆ្នាំ2000បាទនេះ02បាទ LE បាទប្រភេទឡានសំចៃបាទស៊ីប្រេងតិចបាទប្រភេទកាមេរីនេះគឺប្រើធន់បាទអានេះពណ៌ទឹកប្រាក់រៀបចំហើយបងប្អូនណាបាទអញ្ចឹងនៅក្នុងស្តុកយើងមានស្រាច់បាទអញ្ចឹងបើប្រញាប់រស់រាន់តេតោមកបើសិននេះបងប្អូនត្រូវការណាបាទអឺបលែនបាទ02ពោប្រាក់បាទតម្លៃ8ជាងបាទឡានស្អាតបងប្អូនបាទឡានស្អាតណាបាទទិញពីម្ចាស់ដើមបាទគាត់គ្រូបង្រៀនបាទនៅក្នុងអនុវិទ្យាល័យបតមមបាទនេះកំរាលតាបឡូអីក្រូមេហ្វមីកាអីពូកស្បែកហើយអស់ហើយបាទតម្លៃ8ជាងទេបាទប្រភេទឡានស្អាតឡានសំណុំសាំងណាអត់ធ្លាប់កែគេទេបាទអញ្ចឹងនៅក្នុងស្តុកយើងមានបាទបន្លែមួយគ្រឿងឆ្លាមមួយគ្រឿងណាបាទផុតពីហ្នឹងយើងបានលក់ចេញអស់ហើយបាទមួយស្អាតបងប្អូនបាទអត់បុកអត់ប៉ះអត់កាត់តអត់ស្កោដោពណ៌បាទអានេះផ្លាកលេខកំងទៀតបងប្អូនណា7374បាទស្អាតបងប្អូនត្រូវការបន្លែមើលមកគ្រឿងនេះទៅបាទបងប្អូនចង់បងម្លោះអីក៏បានដែរណាបាទចង់ទិញដាច់ចង់បងម្លោះវាយដោបាទរុះរាន់ប្រញាប់តេតងមកបាទស្អាតបងប្អូនណាបាទរៀបចំហើយហើយបាទបងប្អូនទិញយកទៅជីកតែម្ដងបាទស្អាតម៉ាស៊ីនស្ងាត់ណាបាទម៉ាស៊ីនប្រអប់លេខអេមគ្រឿងក្រោមហាប់បាទសបកកង់នៅស្អាតស្អាតណាបាទចង្កៀងអីស្អាតពិលក្រោមអីដូរថ្មីហើយពិលក្រោមភ្លឺល្អនេះបងប្អូនណាប្លុកម៉ាស៊ីនបាទប្លុកម៉ាស៊ីនអីស្អាតបាទម៉ាស៊ីនស៊ីនបាទអត់ធ្លាប់ដូរទេហើយអត់តាន់ហើយហុយទេណាស៊ីនណាបាទស្អាតបងប្អូនអត់បុកអត់ប៉ះអត់កាត់តអត់ស្ងោដោពណ៌ណាបាទ8ជាងបងប្អូនបាទ8ជាងទេបាទ02ពោប្រាក់បាទឥឡូវយើងទៅមើលឆ្លាមម្ដងបាទឆ្លាមនេះ6000ចរចាណាបាទ6000ចរចាឆ្នាំ2000ពោសកង់ថ្មី4គ្រាប់បាទកង់ថ្មី4គ្រាប់ត្រោនេះក៏ស្អាតដែរបាទសិនអីអេមបាទគ្រឿងក្នុងអីអស់តោះហើយបាទសិតឡានសំណុំសំណុំសាំងបងប្អូនណាបាទឡានសំណុំសំណុំសាំងបាទអត់ធ្លាប់កាយគេកាយអីពីមុនមកទេបាទសិនអីនៅស៊ីនរបស់វាកលីទៀតបងប្អូនណាបាទឆ្លាមនេះប្រភេទកលីបាទស្អាតបាទ6000ចរចាណាបាទបងប្អូនចង់ទិញដាច់បងរំលោះវាយដោបានណាបាទតោងមកបាទស្អាតអានេះផ្លាកលេខភ្នំពេញបាទផ្លាកលេខភ្នំពេញទាំងពីរបាទអានេះមានកាមេរ៉ាមានម៉ញ៉េថាច់អីហើយបាទសំបកកង់ថ្មីបាទបួនក្របសិនប្រអប់លេខគ្រឿងក្រោមស្អាតគ្រឿងក្នុងអីស្អាតបាទនេះអញ្ចឹងនៅក្នុងស្តុកយើងមាន2គ្រឿងហើយបើសិននេះបងប្អូនត្រូវការចង់លក់ណាបាទចង់លក់ឆ្លាមបលែនលុយស៊ីហេលេនដឺអីតេតួងមក
បាទនេះបងប្អូនណាបាទស្អាតគ្រឿងក្នុងស្អាតបាទឯកសារគ្រប់បាទស្រោបាទពោសណាបាទកម្រតេញបានបងប្អូនបាទពោសបាទយូបានមួយបាទអានិកលីណាម៉ាស៊ីន AM បាទម៉ាស៊ីនស្ងាត់អត់តន់ហើយហើយម៉ាស៊ីនស៊ីនរបស់វាទៀតបាទនិយាយរួមមកវគ្គនេះកាត់បានមកសិតតែម៉ាស៊ីនស៊ីនស៊ីនហើយម៉ាស៊ីនស្អាតស្អាតបាទស៊ីនឆេះស្ងាត់ឈឹងបាទសបុកមុំអីនៅស៊ីនរបស់គេអត់តន់ដូរទេនេះឆ្លាមបាទឆ្លាម2000ពោសបាទអានេះបាឡែន02 LE បាទអានេះឡានគេទេណាបាទឡានគ្រូក៏ដាក់នៅចិត្តនឹងដែរទេបាទនេះបងប្អូនណាបាទបើអញ្ចឹងបើសិននេះបងប្អូនត្រូវការចាប់អារម្មណ៍បាទរុះរាន់តាកតងបាទលេខទូរស័ព្ទ012 46 8351បាទ0967979631 0972004931ទីតាំងនៅបាត់ដំបងបាទអាចឆាតចូលផេកឬ Telegram បានណាអរគុណបាទគ្រប់លាបាទជួបគ្នានៅវីដេអូក្រោយបាទនៅក្នុងស្តុកយើងមាន2គ្រឿងបាទអាចមកមើលបានទីតាំងនៅអនុវិទ្យាល័យវត្តមុំខេត្តបាត់ដំបងបាទអរគុណបាទជួបគ្នាវីដេអូក្រោយសុខសប្បាយទាំងអស់គ្នា